មីទឹកប្រហុករសជាតិរបស់វាថ្មីប្លែកម្យ៉ាងដែរតើមកបងប្អូននេះសារតើរឿងដងយើងធ្លាប់ទៅហូបនំបញ្ចុកទឹកប្រហុកទៅពេលតែមកសាកធ្វើមីអញ្ចឹងក៏ថារសជាតិដាក់ទូមកអែមស្រេមជាពិសេសមីមានគ្រប់ពឿទៀតមើលទូបែបខ្ជិតខ្ជូតអីចឹងមកបងប្អូនឆ្នាំហើយពុកម៉ែបងប្អូនអាចសាកធ្វើហូបបានព្រោះរសជាតិរបស់វាអាចទទួលយកបានឯងហើយគ្រឿងផ្សំដែលយើងធ្វើមានជាយ៉ាអីទេដូចតែយើងធ្វើនំបញ្ចុកទឹកប្រហុកមកបងប្អូនយើងមានតាំងពីថាស្ករត្នោតមានម្ទេសមានខ្ទឹមដែលយើងបានលីងហើយបន្ថែមប៊ីចេងខ្លាញ់ប្រហុកតែប៉ុណ្ណេះឯងចង្ងាញ់យុទ្ធនាអស់ហើយជាពិសេសបលែបលក់គឺយើងមានគ្រប់មុខដូចតែយើងបានធ្វើរឿដងណែមានពូតមានអីចឹងមកបងប្អូនហើយយើងបន្ថែមជាមួយមីបន្ថែមជាមួយនឹងត្រីដែងអាំងតាន់អាំងទេត្រីដែងនោះស្រស់នោះលើយបន្ថែមមេកដៅអញ្ចឹងក្រាទិញមកផ្លេតមកបងប្អូនអើយត្រីដែងលើចង់ក្រៀមយ៉ាងណាថាមិនត្រូវទេអានេះនោះក៏នំមកលុបផងមកថាដាក់នោះក្រៅឲ្យជាត្រីចង់ឆ្អិនវិញកដៅខ្លាំងយូតែមានទេក្រៅនោះក៏នំក៏តូមអញ្ចឹងផងក៏ថាអូខ្ចល់បកមូលវិចលវិចខ្ចល់នេះមកក៏ថាកណ្ដៅថ្ងៃសត់បណ្ដោយតែនោះខាងស្រុកខ្ញុំ43អង្សាពុកម៉ែបងប្អូនសាកសម័យមើលតែក្តៅប៉ុណ្ណាថាយើងនោះក៏នំផ្ទះប៉ុណ្ណេះក្តៅខ្លាំងហើយចុះត្រឹមពុកម៉ែបងប្អូនក៏ធ្វើការសំណង់ប៉ះណាក៏នោះស្រែនោះចង្ការទៀតអូបើសិនខ្ញុំមិនត្រឹមបានបណ្ដោយហើយណាមួយគេនេះយើងធ្វើហូបអញ្ចែផងនោះមុខភ្លើងគេតែទូសណប់ហ្នឹងបងប្អូនអើយមួយញាច់ញាច់ហ្នឹងហើយសម្រាប់ការធ្វើទឹកនំបញ្ចុកទឹកប្រហុកនេះគឺយើងត្រូវការលីងជាមួយខ្ទឹមម្ទេសដែលយើងបានបុកមិញដាក់ខ្លាញ់បន្តិចហ្មងបងប្អូនលីងវារៀងឈ្ងុយគឺយើងបន្ថែមជាមួយនឹងស្ករក្រហមស្ករក្រហមយើងបានអាស្ករដៃធ្វើកណ្ដុងភូមិកណ្ដុងស្រុកក៏ថាដាក់ទូជាតិហើយហើយសម្រាប់ប្រហុកគេនេះយើងឆ្កឹះចាញ់ខ្លះដោយសារតែចាក់មិញទូជ្រុលយើងដាក់តែមួយមុំហ្នឹងហើយបើសិនណាយើងដាក់ខ្លាំងវាអាចតែនឹងប្រៃហ្មងបងប្អូនសម្រាប់ប្រហុកយើងយកប្រហុកច្រាំសតថាប្រហុកសាច់សតមកមានឆ្អឹងមានអីអានោះទឹកប្រហុករបស់យើងដាក់ទូដឹងជាតិ10ជាតិហើយហើយបជាប្រាប់ពុកម៉ែអំប្អូនទឹកប្រហុកនេះយើងយកទៅហូបជាមួយនំបញ្ចុកក្រិតតាជាតិរិតតាអែមទៀតតែនេះក្រៅខ្ញុំរៀងឆ្នៃមកដាក់មីសុខភាពបន្តិចក៏វារងរងតែគ្នាទេរសជាតិហើយសម្រាប់បលែក៏យើងត្រូវការស្រស់វាឆ្អិនសិនម៉ែអំប្អូនបើថាយើងដាក់ហូបឆៅអានោះគឺថាមិនចូលជាតិគ្នាមិនចង្អញទៅបណ្ដោយឯងយើងត្រូវស្រស់មានតាមពីផ្កាខាត់ណាកាកណ្ណាក៏យើងកាត់វាដុំដុំទុយទុយមកល្មមដាក់មកកណ្ដុបហើយចំណែក SP កដបក៏យើងចិតវាដាក់ថាស្ដើងស្ដើងមកកដបដូចគ្នាណែងហើយអ្វីដែលមិនអាចអត់បានពេលដែលខ្ញុំហូបនំបញ្ចុកទឹកប្រហុកឬមួយក៏មីទឹកប្រហុកនេះគេថាពូតបរាំងម៉ែអំប្អូនអើយដាក់ទូចង្អាញ់ណាហូបទូជ្រប់ជ្រប់ហើយហូបទូសុខភាពល្អទៀតពូតបរាំងប្លែប្លោកកាន់តែច្រើនយើងហូបទូបត់ដៃបត់ជើងស្រួលអីចឹងម៉ែអំប្អូនហើយនេះបន្ទាប់ពីយើងដាក់ស្រស់ប្លែប្លោកហើយមកកដបហើយដល់វាយើងមកស្រស់មីម្ដងមីនេះក៏មានគ្រប់តាពឿណែងហើយពុកម៉ែអំប្អូនមើលឃើញមុខខ្ញុំកណែផ្លែកអត់មិនសារតែយប់មិញញឹកមុនម៉ែអំប្អូនអើយអាកាសធាតុក្តៅផងគេមានណាព្រឹកឡើងប្រែពឿសម្បល់តាបណ្ដួយណែងត្រឹមត្រឹមទូប្រហែលជាមួយអាទិត្យអីទៀតដឹងបានវាលបអាកញ្ញោមកញ្ញោមខ្មៅខ្មៅអស់ព្រោះញឹកសង្កត់គ្នាយកតាមានទេម៉ែអំប្អូនគេថាខ្នាញ់មុនខ្លួនឯងក៏មានណាដាក់ទូខ្មៅជីវេះតាបណ្ដួយណែងតែមិនជាបញ្ហាទេទោះបីជាថាយើងជើមមុខបន្តិចមានប៉ុន្តែបានមុខមហូបចង្អញនោះតែបញ្ញាមពុកម៉ែអំប្អូនធម្មតាបញ្ញាមរឿតថ្ងៃនេះឯងអាកាសធាតុអញ្ចេះផងអីផងក៏មានណាម៉ែអំប្អូនឲ្យឃើញតែមុខក្រហមផោតែតមកកណ្ដប់ហើយបន្ទាប់ពីយើងរៀបរូបគ្រឿងផ្សំឲ្យអស់ហើយដាក់មកកណ្ដាប់មកកណ្ដប់ឲ្យដល់វាយើងមកថាអាំងត្រីអាំងត្រីក៏ត្រីដែងបានត្រីស្រែក៏រត់តែអៀមទៀតដាក់ទូចង្អញចង្អញឲ្យអាំងវារៀងក្រៀមអញ្ចេះម៉ែអំប្អូនដាក់ជាមួយនំបញ្ចុកទឹកប្រហុករបស់យើងនំបញ្ចុកទឹកប្រហុកមីទឹកប្រហុកអារម្មណ៍ឌូតូននំបញ្ចុកទឹកប្រហុកដែលខ្ញុំបញ្ជាក់ម្ដងម្ដងទៀតពុកម៉ែអំប្អូនមកថាយើងចង់ដាក់តែយើងយកប្រភេទមីសុខភាពអានោះដាក់ទូរសជាតិរបស់វាចង្អញវាអត់មានរសជាតិប្រៃព្រោះថាយើងយកមីធម្មតាវាអាចតែមានរសជាតិប្រៃបន្តិចបន្តិចហើយដូច្នេះហើយនេះយើងរៀបចំគ្រឿងដាក់ប្លែដាក់ប្លោកមានតកូនស្រស់មានពូមានជាមួយនឹងស្ពីកដោស្ពីអីសិតតែយើងស្រស់អស់ហើយសណ្ដែកគួរសណ្ដែកអីចាំម៉ែអំប្អូនដាក់ឲ្យរៀងច្រើនបន្តិចមកហើយនេះ
ដាក់គ្រឿងផ្សំដែលសំខាន់របស់យើងមួយទៀតគឺថាត្រីនិងដែងនេះឯងដាក់លូស្បែកវាក៏ទនងអីក៏ទនងជាពិសេសគឺយើងរោយទឹកប្រហុករបស់យើងដាក់ពីលើទៀតហើយពឿគេថាទនងយកតែមានទេបងប្អូនរសជាតិរបស់វាដាក់ទូជាពិសេសយើងប្រឡាក់ឲ្យវាបានចូលជាតិរត់តែចងាញ់ទៀតហើយខ្ញុំប្រឡាក់គេខ្ញុំហូបមិនស្រមដៃគេមិនសូវជាបានចូលជាតិអីប្រហែលទេព្រោះចានវារៀងទូចដែរបងប្អូនគ្រឿងផ្សំច្រើនហើយយើងចង់ចងាញ់ទៀតដាក់ក្រូចឆ្មាពីលើទៀតច្បាច់វាចូលច្បាច់វាលើមដល់វាមកភ្លក់ពុកម៉ែអំប្អូនបានទស្សនានិយាយរុំទូមកមុខនេះពុកម៉ែអំប្អូនអាចសាកធ្វើបានថាចងាញ់មួយយ៉ាងបើថាខ្ជិលដាក់មីយើងអាចធ្វើនំបញ្ចុកធម្មតាក៏បានដែរបងប្អូនសំខាន់ឲ្យតែយើងធ្វើទឹកប្រហុកចងាញ់ធ្វើតាមខ្ញុំនិយាយក៏បានដែរតែយើងក៏មិនដាក់ប្រហុកច្រើនបងប្អូនខ្ញុំបញ្ជាក់ម្ដងម្ដងទៀតដាក់តាមល្មមមកនៅយើងដាក់ស្ករក្រហមស្ករក្រហមយើងបានប្រភេទស្ករក្រហមធ្វើក្នុងភូមិស្ករក្រហមសុទ្ធ 100% អូអានោះដាក់ទូរិតតែឈ្ងុយឈ្ងប់ជាតិ13ជាតិដាក់ទូងប់កាស្ពីក៏ហូបទូក៏ស្រួយខ្ញោខ្ញោប្រប្លែប្លោកក៏យើងស្រស់តាមល្មមណែបានជាដាក់ឲ្យភ័យល្អីល្អូឬមួយលេលលួយអីទេបងប្អូនប្លែប្លោកសិនណាជាយើងដាក់ឲ្យលលួយពេកអានោះក៏អាចងាញ់ដែរហើយដាក់មួយម៉ាត់ទូងប់អូជាតិយ៉ាងណាហើយមើលទូក៏មុនកណ្ដាលក្បាលប៉ុណ្ណាណៃទីកំពុងម៉ែបងប្អូនណៃយីថាមុនធំសម្បើម្លេះព្រោះអាកាសធាតុក្តៅបងប្អូនទៅពេលតែញិចតែត្នេះទេនោះលើងនោះឯណោះវិញហើយណាមួយក៏ញិចទៅវារៀងក្តៅផងក៏ជឿបន្តិចបន្តួចផងចាំឲ្យពុកម៉ែបងប្អូនមើលទៅរៀងផ្លែករៀងចលែកបន្តិចបងប្អូនខុសវារឿដល់នេះឆ្នាំនេះយើងដាក់មួយម៉ាត់ពីរម៉ាត់ទៀតគេថាចងាញ់យកតែមានទេបងប្អូនឈ្ងុយទឹកប្រហុកបន្តិចបន្តិចជាពិសេសនេះបានពួតប្រាំងខ្ញុំចូលចិត្តហូបផងដាក់ទូក្រឹបក្រឹបច្រឹបច្រឹបហើយប្លែប្លោកភាកច្រើនដូចផ្កាស្ពីផ្កាអីគេខ្ញុំស្រស់មកល្មមផងក៏សិតតែរបស់ទៅហូបទូជាតិច្រឹបច្រឹបទាំងអស់អត់មានលលួយទេមិនថាតកូនមិនថាអីពុកម៉ែអង្គប្អូនចូលចិត្តស្ដៅអនុថាយើងដាក់ស្ដៅវារៀងថាចម្លែកតិចម៉ែអង្គប្អូនព្រួយអត្រូវគ្នាជាមួយនឹងមីចឹងក៏យើងបាច់ដាក់ស្ដៅដូចផ្កាស្នូផ្កាអីយើងយកប្រភេទប្លែអញ្ចេះអញ្ចេះដូចស្ពីក្ដោបស្វីអីដាក់ទូត្រូវហើយហើយជាពិសេសត្រីដែងគឺយើងអាំងឯវារៀងថាស្រួយស្រួយបន្តិចបន្តិចរៀងក្រៀមនោះដាក់ទូជាតិមហាសែនជាតិថាហូបទូចងាញ់យកតែមានទេម៉ាបងប្អូនដាក់យកដាក់យកគ្មានទៅខ្វល់ទេសំខាន់វាទឹកប្រហុកទឹកអីចូលគ្នាជាមួយមីបណ្ដើបណ្ដើហើយណាមួយប្រឡែប្រឡក់ក៏យើងដាក់រៀងច្រើនផងថាជាតិ13ជាតិឯងណាបងប្អូននេះគឺថាច្បល់វាមកបន្តិចទៅដើម្បីវាកាន់តែចូលជាតិទៀតក៏ដាក់មីមួយម៉ាត់ពីរម៉ាត់ទៀតមានគ្រប់ពឿគ្រប់អីក៏ហូបទូកថាមិនអាចបរិយាយបានចំណែកវីដេអូយើងនេះក៏មានតែប៉ុណ្ណេះទេអរគុណពុកម៉ែអំប្អូនដែលទស្សនាតាំងពីដើមរហូតដល់ចប់ហើយក៏ជូនពរពុកម៉ែអំប្អូននៅរុស៊ីមានបានទូណាមុនណាក៏ជួបតែសុខសวัสดิភាពជួបតែមនុស្សល្អល្អជួបតែរឿងល្អល្អហើយជាពិសេសរឿងប្រាក់ខែនឹងចេះតែលើងខ្ទឺតខ្ទឺតដោយទឹកទន្លេអញ្ចឹងម៉ែអំប្អូនតែសង្ហើយដូចមិនលើងសោះក្តៅខ្លាំងមានតែស្រកវិញនោះស្រកខ្ញុំម៉ែអំប្អូននឿយទឹកដូចមានទេថាប្រើកាន់តែឃើញទូឃើញទូសំបីតែដងទេខ្ញុំណាបូមទូក៏វាដូចតែស្រកយោស្រកយោតែបណ្ដោយនេះក្តៅខ្លាំងវាស្រូបទូណាទូនេះអស់ណាមួយក៏ប្រើត្រូវស្រុចបន្លែច្រើនគឺមានណាខាសយោខាសយោនឯងណាបងប្អូនវីដេអូយើងនេះក៏មានតែប៉ុណ្ណេះទេលាពីរដងហើយព្រមមិនតិនចាប់បញ្ចូលសលេងនេះក៏ថាទូតាមពេលវេលាទូតាមវីដេអូនឯងពុកម៉ែអំប្អូនទស្សនាយីខំអុយពូអុយអីក៏លាហើយមិនតែមិនឃើញតិនចាប់ព្រោះឡាយដាក់មួយម៉ាត់ពីរម៉ាត់ទៀតទៅនោះម៉ែអំប្អូនជម្រាបលាបាយបាយ